ជាទៅវ៉ៃប្រហែមែនបង្រៀនប្រពន្ធបើកឡាននៅមុខផ្សារបាយជាជន់ច្រឡំធ្វើឲ្យស្ត្រីម្នាក់អស់ប៉ុននឹងប្រពីអ្នកទៀតរងរបួសបាក់កាលពីថ្ងៃទី29មិញឆ្នាំ2023កន្លងទៅនៅភូមិគុតសតឃុំគុតសតស្រុកអូចៅខាត់មន្ទីរមិនចៃបាក់មានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងដោយបរិយាម្នាក់ជាប្តីបានបង្រៀនប្រពន្ធឲ្យបើករយុនបាត់តែបើក តែជាបបុករះមុខសាបកុតតសតបណ្ដាអាយស្លាប់ស្រីម្នាក់និងរបួសធ្ងន់ស្រាលចំនួន7នាក់។បែបប៉ុណ្្នឹងករណីនេះផងដែរមន្ត្រីនគរបាលចរាចរស្រុកអូច្រៃក៏បានបានប្រកាសថាជនរងគ្រោះដែលស្លាប់និងរបួស7នាក់មានទី1ឈ្មោះថាសាប់និនភេទស្រីអាយុ58ឆ្នាំស្លាប់ទី2ឈ្មោះថាដួងផានីភេទស្រីអាយុ40ឆ្នាំរងរបួសធ្ងន់ទី3ឈ្មោះថាដួងវាសនាភេទប្រុស អាយុ41ឆ្នាំទី4ឈ្មោះថានិរតអាយុស្ឡៃគឺឈ្មោះរីរតភេទស្រីអាយុ26ឆ្នាំរោគរបួសស្រាលទី5ឈ្មោះថាខំសុខុនភេទស្រីអាយុ43ឆ្នាំរោគរបួសស្រាលទី6ឈ្មោះថាកុចសៀវអ៊ីភេទស្រីអាយុ2ឆ្នាំរោគរបួសធ្ងន់ទី7ឈ្មោះថាងិច័ន្ទរតបាងិច័ន្ទរះបាងិងិច័ន្ទរះភេទស្រីអាយុ10ឆ្នាំរោគរបួសស្រាលទី8ឈ្មោះថាងៀ បំខင်းបាភេទស្រីអាយុ៤ឆ្នាំរស់នៅបុស្រាដែលរស់នៅភូមិបាគុតតសតក្នុងឃុំកុតតសតស្រុកអូរជ្រៅខេត្តបន្ទាយមានជ័យបាជាមកគ្នាទៅផងដែរបាមន្ត្រីនគរបាលចរាចរណ៍ក៏បានបញ្ជាបញ្ឋាមព្រះថាបាទៅតែគ្រូថ្នាក់ចរាចរណ៍កាលនៅមានរថយន្តម៉ាក Lexus OX300 ពាក់ស្លាកលេខសិមរៀប PC0898 បាបបដោយស្រ្តីមេនិងបដិមេរួមដំណើការជាមួយ បាត់តំណងបដៃបង្រៀនប្រពន្ធបើកបေါ်តាមដោយផ្លើលុំក្នុងទើដៅពីត្បូងមកជើងបានបោករះមុខសាខាងឡាយចញ្ចាមផ្លើបណ្ដាឲ្យស្ត្រីម្នាក់ស្លាប់និងនៅកន្លែងបាត់ហើយរងរបួសធ្ងន់ស្រាលចំនួន7នាក់ទៀតនិងបានបາງចោលដាក់ក្នុងផ្ទះលោកអ៊ីវ៉ាន់ចាប់ហួយមុខសាបាទនេះជឿរឿងថាមួយថាបាទធ្វើប ਹਾ មែនតើបងប្អូនចំពោះករណីនេះណាគឺបណ្ដាឲ្យមានករណីស្លាប់នៅរងរបួសមនុស្សជាច្រើនណាស់ មកឆ្នាំមាញ់ភ្លាមភ្លាមនោះជូនរងគ្រួប៉ក៏ត្រូវបានសច្ញាតបញ្ជូនទៅគណៈមន្ត្រី8ដើម្បីសង្គ្រោះបន្តខណៈដែរអ្នកបើកបေါ်ទាំងពីរអ្នកបដិប្រពន្ធបើកធ្វើរົດដឹកខ្លួនបាទបាទគូបញ្ជាផនថាក្រោយពីចប់ពិនិត្យនិងវោះវែងហើយស័កស័តស្ត្រីរងគ្រួត្រូវបានប្រកាសជូនសច្ញាតយកគយយន្តកំរៃមកដឹកយកទៅធ្វើបន្តតាមប្របិយនេះហើយរថយន្តបង្កនិងម៉ូតូរងគ្រួចំនួន2គ្រឿងទៀត ត្រូវបានយកទៅរកសាទុកនៅអធិក្រដ្ឋឋានนครបានស្រុកអូជ្រៅដើម្បីអនុវត្តច្បាប់ចារាចរផ្លាគូបាទនេះជាករណីធ្វើបហេមែនតែនបងប្អូនចំពោះនឹងរានីណាបើថាបរិញ្ញປະពន្ធជះឡានជះបើកឡានតើបរិញ្ញនៅផ្លូវលុំដែលគ្មានមនុស្សទៅវេថៃទៅក៏បរិញ្ញនៅក្នុងស្រែទៅវេថៃចម្បាច់បរិញ្ញនៅកន្លែងបាទមនុស្សបើអ៊ូអោជាផ្សេងក្នុងមុខភាសាតែម្ដងបាទនេះជាករណីមួយថាពិតជាធ្វើបហេមែនតែនបងប្អូនហើយ បាទគឺស្លាប់ម្នាក់ក្នុងរបួស7នាក់បងប្អូនបាទបាទហើយសូមបងប្អូននរគ្នាមេតាប្រុងរយាជេផ្សេងនឹងគឺបាទចង់រៀនឡានសុំតារៀនបើបាទរៀនបើកបងនៅសាលាត្រាំត្រូវទៅបាទ كم អោយមានបញ្ហាដល់គេដល់ឯងហើយជេផ្សេងគឺខូចឡានខ្លួនឯងទៀតបងប្អូនបាទហើយនេះសํานាងស្លាប់ម្នាក់ចុះបាទស្លាប់ទាំងអស់ឬក៏ស្នាប់ស្លាប់ច្រើននាក់ទៀតទៅវាយ៉ាងម៉េចបាទនេះជាបញ្ហាបងប្អូននរគ្នាគួរតែពិចារណាមែនតើចំពោះការរៀនបើកបងណាបាទ បាទហើយព័ត៌មានដែរគឺមានតែបញ្ហាទេបាទសូមអរគុណសូមជម្រាប